រឿងព្រេងនេះមានសេចក្តីដំណាលថាកាលនោះមានក្សត្រមួយព្រះអង្គព្រះនាមសូរិយាទេវេសោយរាជ្យជាយូរអង្វែងមកហើយបានកសាងព្រះរាជនិវេសនៅក្បែរជើងភ្នំមួយភ្នំជីសូសព្វថ្ងៃនេះតែម្ដងដែលមានបង្ធំមួយទៀតហៅថាទន្លេអោមនៅជាប់ពីខាងកើតរាជនិវេសនេះ ស្ថិតនៅកណ្ដាលព្រៃមួយហៅថាព្រៃសែនភួងក្រោយដែលបានសាងព្រះរាជនិវេសរួចហើយព្រះរាជាទ្រង់ប្ររព្ធធ្វើពិធីចម្រើនព្រះកាយព្រះរាជអរោះរបស់ព្រះអង្គព្រះរាជពិធីយ៉ាងឧឡារិកក៏ផ្ដើមឡើងដោយមានពពួកព្រាហ្មណ៍ប្រកវីប្រតិចារចូលរួមសពសាទុការពោចំពោះព្រះរាជអរោះបន្តបន្តគ្នា កាន់នោះមានព្រាហ្មណ៍ប្រតិចារម្នាក់ជាអធិបតីក្នុងពិធីនេះបានចូលទៅថ្វាយព្រះពរក្រោយគេមានសេចក្តីបីប្រការផ្លាច់ពីគេថាសូមឲ្យមានកម្លាំងដូចស្រមោចសូមឲ្យមានរិទ្ធដូចខ្មោចសូមឲ្យមានចិត្តមុតដូចមនុស្សស្រីក្រោយដែលទ្រង់ព្រះសណ្ដាប់ឃ្លានេះចប់ព្រះរាជាទ្រង់ក្រាបនឹងព្រាហ្មណ៍ប្រតិចារមួយរំពេច ប៉ុន្តែព្រាហ្មណ៍សុំព្រះរាជានុញ្ញាតធ្វើពិសោធន៍យកជាបន្ទាល់ថ្វាយព្រះអង្គទ្រង់យល់សិនព្រះមហាក្សត្រទ្រង់ប្រោះប្រទានតាមសេចក្តីសុំដំបូងទ្រង់ពោលថាឲ្យមានកម្លាំងដូចស្រមោចព្រាហ្មណ៍បង្គាប់ឲ្យធ្វើរូបដែកមួយប៉ុនខ្លួនមនុស្សម្នាក់ ហើយហៅមនុស្សម្នាក់ឲ្យមកលើករូបដែកនោះលបងមើលតែលើកពុំរួចសោះរួចព្រាហ្មណ៍ឲ្យយកមកជុលមួយប៉ុនខ្លួនស្រមោចមកកាត់យកប្រវែងប៉ុនស្រមោចប្រឡាក់ទឹកខ្មុំហើយយកទៅដាក់ឲ្យស្រមោចរួមពេលនោះស្រមោចមួយក៏ពំកំណាត់មកជុលនោះទៅបាត់ព្រាហ្មណ៍ក្រាបបង្គំទូលព្រះមហាក្សត្រថាក្រាបទូល នេះហើយដែលជាកម្លាំងស្រមោចពោលទី2ដែលថាមានរិទ្ធដូចខ្មោចព្រាហ្មណ៍ឲ្យគេយកខ្មោចស្លាប់តៃហោង7យ៉ាងគឺស្លាប់ដោយកំរាលកូន1ដោយពស់ចឹក1ដោយក្របី ហើយឲ្យយកខ្មោចទាំងប្រាំពីរនេះទៅកប់នៅឆ្ងាយពីភូមិស្រុករួចហើយឲ្យយកផ្ដាល់ប្រាក់ល្អៗទៅកប់នៅចន្លោះក្បាលខ្មោចនោះតែម្ដងមិនតែប៉ុណ្ណោះឲ្យគេយកពេរូតពេហុំពេជើងត្រំពេច្រមោះជ្រូកជាដើមទៅតម្កល់រៀបនៅលើកំណាត់ក្បាលខ្មោចនោះដែលមានដាក់បាយសបាយក្រហមក្បាលជ្រូកមាន់ឆ្កាង នៅត្រង់នោះផងលុះដល់យប់ស្ងាត់ព្រាហ្មណ៍ក៏ប្រើពួកអាមាត្យណាម្នាក់ដែលចង់បានផ្ដាល់ប្រាក់ដែលកប់នោះឲ្យទៅជីកយកចុះពេលនោះគ្មាននរណាម្នាក់ហ៊ានទៅយកផ្ដាល់ប្រាក់នោះសោះត្រង់នេះព្រាហ្មណ៍ក្រាបទូលព្រះរាជាថានេះហើយដែលហៅថាមានរិទ្ធដូចខ្មោចចំណែកពោលទី3ដែលថាមានចិត្តមុតដូចមនុស្សស្រីនោះព្រាហ្មណ៍ប្រតិចារ បានធ្វើការពិសោធន៍វែងឆ្ងាយដូចតទៅនេះដំបូងហៅបរិះកំសត់ម្នាក់មកនិយាយថាមើលសពថ្ងៃនេះអ្នកឯងកំសត់តោកយ៉ាបើខ្ញុំបង្គាប់ឲ្យអ្នកសម្លាប់ប្រពន្ធអ្នកឯងចោលក្នុងរយៈពេល3ថ្ងៃទៀតខ្ញុំនឹងតាំងឲ្យអ្នកធ្វើជាមន្ត្រីធំតើសុខចិត្តឬទេបរិះសញ្ជឹងគិតមួយសន្ទុះក៏ងើបឡើងឆ្លើយថា ខ្ញុំមិនអាចធ្វើបានទេលោកព្រោះភរិយាខ្ញុំនេះបានរួមសុខទុក្ខកំសត់កំរោះនឹងគ្នាយូរមកហើយខ្ញុំមិនងាយបំភ្លេចសេចក្តីកំសត់នេះបានទេហើយមួយទៀតភរិយាខ្ញុំជាមនុស្សស្រីគ្នាតែងតែទន់ភ្លន់ចិត្តដូច្នេះហើយបានជាខ្ញុំរកដាច់ចិត្តសម្លាប់មិនកើតឬសូឆ្លើយដូច្នេះព្រាហ្មណ៍ក៏ប្រើបរិះនោះត្រឡប់ទៅផ្ទះវិញថ្ងៃបន្តមក
្រាមឲ្យអាមាត្យទៅលបហៅនាងភរិយាមកសួរម្ដងនាងនោះមកដល់ភ្លាមព្រាមក៏ចាប់សួរថាណែនាងប្តីនាងជាមនុស្សក្រណាស់អនាគតនាងក៏ពុំមានសង្ឃឹមអ្វីដែរដូច្នេះខ្ញុំស្នើស្ងាត់ស្ងាត់ជាមួយនាងថាបើនាងហ៊ានសម្លាប់ប្តីនាងក្នុងរយៈពេល3ថ្ងៃទៀតខ្ញុំនឹងលើកនាងធ្វើជាប្រពន្ធពេញយសហើយខ្ញុំប្រគល់ដាក់ដៃនាងនៅទ្រព្យសម្បត្តិមានតម្លៃទាំងអស់នាងស្រីនោះនៅស្ងៀមមួយសន្ទុះពុំចេញស្តីសោះព្រាហ្មណ៍ព្រឹទ្ធាចារ្យក៏អនុញ្ញាតឲ្យនាងទៅរកគិតមួយថ្ងៃសិនចុះចាំដល់ថ្ងៃស្អែកសឹមមកប្រាប់វិញនាងស្រីក៏លាចេញទៅលុះដល់ថ្ងៃស្អែកត្រឡប់នាំចម្លើយមកវិញនាងឆ្លើយជម្រាបព្រាហ្មណ៍នៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រថាខ្ញុំព្រមធ្វើតាមលោកហើយព្រោះខ្ញុំគ្មានសង្ឃឹមលើប្តីខ្ញុំទេបើរកស៊ីនេសាទត្រីយ៉ាងនេះក្រាន់តែនាងនេះឆ្លើយចប់ភ្លាមព្រាហ្មណ៍ព្រឹទ្ធាចារ្យក៏ងាកបែរយ៉ាងប្រញាប់ទៅក្រាបទូលព្រះរាជាមួយរំពេចថាក្រាបទូលនេះហើយជាបន្ទាល់ដែលទូលព្រះបង្គំក្រាបទូលថាមានចិត្តមុតដូចមនុស្សស្រីព្រះមហាក្សត្រកាលបើព្រះអង្គបានយល់សព្វគ្រប់បន្ទាល់តាមពាក្យព្រាហ្មណ៍ព្រឹទ្ធាចារ្យរួចហើយព្រះអង្គក៏ដំកល់ព្រាហ្មណ៍នេះជាអ្នកប្រាជ្ញធំហើយប្រទានពរតាមសេចក្តីប្រាថ្នាកាលនោះព្រាហ្មណ៍ក៏សុំព្រះអង្គអនុញ្ញាតសាងអាស្រមបត់មួយសម្រាប់ពួកព្រាហ្មណ៍ឲ្យបានស្រុកស្ដំនៅលើកំពូលភ្នំដែលជាប់នឹងព្រះរាជនិវេសស្ថាននេះដែលចង់តបស្នងសង្គុនព្រាហ្មណ៍នោះផងព្រះអង្គក៏ទ្រង់ប្រោះព្រះរាជាអនុញ្ញាតតាមបំណងព្រាហ្មណ៍ហើយក៏តាំងជាព្រះគ្រូនៃព្រះរាជបុត្រារៀងទៅសេចក្តីអត្ថាធិប្បាយហោហែមកនេះសម្រាប់បញ្ជាក់ឲ្យឃើញនៅប្រវត្តិដើមនៃប្រាសាទបុរាណនៅលើភ្នំជីសូគឺមានតាំងបែបប្រវត្តិការផងតាំងបែបរឿងព្រេងនិទានផងប៉ុន្តែបើយើងផ្ដួចផ្ដើមតាមបែបស្រាវជ្រាវប្រវត្តិសាស្ត្រវិញយើងនិយាយមកសាលាចារឹកធ្វើតាមមូលដ្ឋានសំខាន់ជាងត្បិតសិលាចារឹកពុំមានអ្នកណាកែប្រែបានសំបីបន្តិចឡើយរីឯរឿងព្រេងវិញរមែងមានវិបត្តិឃ្លៀងឃ្លាតជាធម្មតាព្រោះអ្នកចាំនាំគ្នាមកនិយាយតតគ្នាតែងតែមានលើខ្វះបន្តិចម្នាក់បន្តិចម្នាក់ជារៀងរាល់គ្នាដូច្នេះទើបយើងបញ្ជាក់បានថាប្រាសាទនៅលើកំពូលភ្នំជីសូនេះកសាងឡើងតាំងពីរាជព្រះបាទសូរ្យវរ្ម័នទី1រវាងគ្រិស្តសករាជ1002ដល់1049ដើម្បីឧទ្ទិសថ្វាយទេវរូបតំណាងព្រះសិវៈដែលមានសព្វនាមមួយថាកុម្ពដែងចក្រតៈស្រីសូរ្យវរ្ម័នទេវៈឬហៅកាត់ខ្លីឲ្យចំថាព្រះឥសូរហើយទីនេះក៏មាននាមថាសោបថវៈមានន័យថាភ្នំនៃព្រះបាទសូរ្យវរ្ម័ន